បាទសួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបខ្ញុំបានជាថ្មីនៅក្នុងការចែករំលែកនៅគន្លឹះថ្មីៗនៅលើបច្ចេកវិទ្យាអញ្ចឹងថ្ងៃនេះខ្ញុំបាននឹងធ្វើការចែករំលែកលើ tip Telegram មានគន្លឹះនៅក្នុងការប្រើប្រាស់ Telegram ហើយនៅក្នុងគន្លឹះនេះដែរគឺសម្រាប់បងប្អូនឬក៏លោកគ្រូអ្នកគ្រូដែលគេថាធ្វើការបង្រៀនតាមរយៈ online អញ្ចឹងខ្ញុំមានគន្លឹះចំនួន2ទី1គឺសម្រាប់ personal អញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនដែលចូលចិត្តគេថាជជែកតាម Telegram លក្ខណៈ personal ក៏មានភាពងាយស្រួលនៅក្នុង group ក៏មានភាពងាយស្រួលអញ្ចឹងខ្ញុំនឹងធ្វើការឧទាហរណ៍អញ្ចឹងនៅក្នុងការឧទាហរណ៍នោះគឺខ្ញុំនឹងលើកឡើងតាក់ទងទៅនឹងនៅក្នុងកាន់ Telegram ហើយបងប្អូនទាំងអស់គ្នាចុចមកកាន់នេះលើកន្លែងពាក្យ call នេះអូខេចុចលើនឹងទៅអញ្ចឹងបន្ទាប់មកបងប្អូនគ្រាន់តែធ្វើការនេះចុចលើកន្លែង share screen នេះអញ្ចឹងនេះគឺសម្រាប់ share screen អញ្ចឹងមាន screen computer បងប្អូនទាំងអស់ដែលបងប្អូនកំពុងបង្ហាញនេះអញ្ចឹងខ្ញុំឧទាហរណ៍ចុច share នេះអញ្ចឹងវាមានទៅលើ function ដែលយើងរើសគឺ screen 1មានថាគឺពេញមួយផ្ទាំងទាំងមូលនៅក្នុងគេថា computer របស់យើងឬក៏នៅក្នុងទូរស័ព្ទដៃបើសិនជាបងប្អូន share នៅក្នុងទូរស័ព្ទដៃហើយបងប្អូនចុចលើនឹងមកបងប្អូនចុច share screen ហើយបើសិនជាបងប្អូនប្រើនៅក្នុង Telegram បងប្អូនចុចលើនឹងមកគឺបងប្អូនចុច share screen ទៅគឺឃើញតែនៅក្នុង Telegram ទេអញ្ចឹងនេះគឺជាអ្វីដែលថ្មីសម្រាប់នៅក្នុង Telegram តាមពិតនៅក្នុងកលឹះនេះគឺមានតាំងពីដើមតែពេលខ្លះបងប្អូនគឺអត់បានស្វែងយល់អញ្ចឹងថ្ងៃនេះខ្ញុំធ្វើការបង្ហាញដោយសារតែមុនហ្នឹងក៏ខ្ញុំបានតេស្តសាកល្បងដែរនៅក្នុងការប្រើទៅលើការ share screen ទៅលើការបញ្យល់បង្ហាញគឺមានសលេងច្បាស់ល្អហើយវាមានភាពងាយស្រួលជាង Zoom ក៏ដូចជា Google Meet ឆ្ងាយអញ្ចឹងនេះតកតងទៅនឹងកលឹះមួយនៅក្នុងការប្រើប្រាស់ហើយនេះសម្រាប់វីដេអូទេនេះបើសិនជាយើងចង់បិទនេះគឺយើងអាច mute ទៅលើសលេងកុំឲ្យគេថាលឺអូខេអញ្ចឹងនេះគឺលឹះទី1ខ្ញុំសូមបិទសិនហើយខ្ញុំចូលទៅកាន់ Telegram ម្ដងទៀតហើយខ្ញុំចូលទៅកាន់ group វិញបងប្អូនណាអញ្ចឹងតកតងទៅនឹង group ឬក៏ channel បងប្អូនគឺមាននេះប៊ូតុងនេះដូចគ្នាអូខេអញ្ចឹងកន្លែងនេះមានដូចគ្នាតកតងទៅនឹង stream អូខេហើយមួយនេះគឺតកតងទៅនឹង group អញ្ចឹងចុចលើនេះគឺមាន stream ដូចគ្នាក៏ដូចជាstart live stream ឬក៏ការ schedule អញ្ចឹងឧទាហរណ៍ខ្ញុំតេស្តទៅលើការវិភាគក៏បានអូខេអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំតេស្តតាក់ទងទៅនឹង start live stream អញ្ចឹងចុចលើនឹងទៅហើយបន្ទាប់មកខ្ញុំ live ចេញពី channel របស់ខ្ញុំចុះអូខេអញ្ចឹងខ្ញុំ continue អញ្ចឹងធ្វើឲ្យនៅត្រង់កន្លែងនេះគឺវាមានលក្ខណៈបែបនេះបងប្អូនផ្សេងទៀតក៏គាត់អាចធ្វើការគេថា join លើនឹងដើម្បីគេថាស្ដាប់ព័ត៌មាននៅក្នុងការ practice របស់ខ្ញុំអញ្ចឹងនៅក្នុងនោះក៏មានចំណុចតាក់ទងទៅនឹងការ share screen ដែរនេះបងប្អូនមើលលើប៊ូតុងនេះអញ្ចឹងខ្ញុំបិទកន្លែងនេះសិនហើយខ្ញុំមើលលើនេះបងប្អូននេះឃើញមានពាក្យហ្នឹងត្រេ3នេះគឺបងប្អូនចុចហ្នឹងនេះគឺទៅលើការកែទៅលើ title ឬក៏តាក់ទងទៅនឹងគេថាប្រធានបទផ្សេងដែលបងប្អូនចង់ live ពីអីអញ្ចឹងណាបងប្អូនហើយមួយទៀតគឺតាក់ទងទៅនឹងការ record បងប្អូនអាចធ្វើការ record តាក់ទងទៅនឹងការធ្វើការចែករំលែកនឹងបានហើយនេះតាក់ទងទៅនឹងការ share screen អញ្ចឹងទៅលើការ share screen ថាតើបងប្អូនចង់ share ទាំងអស់ឬក៏តែ personal បងប្អូនអញ្ចឹងកន្លែងនេះក៏វាជាចំណុចមួយនៅក្នុងការគេថាចែករំលែកក៏ដូចជាទៅលើការបង្ហាញឬក៏ការបង្រៀនសម្រាប់លោកគ្រូអ្នកគ្រូគឺប្រកាសជាមានភាពងាយស្រួលជាងមុនអញ្ចឹងហើយនេះសម្រាប់គឺយើងបើកវីដេអូឃើញមុខយើងដូចយើងប្រភេទវីដេអូ conference អញ្ចឹងបងប្អូនអូខេនេះយើងអាចដាក់ mute ឬក៏ unmute ទៅបើសិនជាបងប្អូនចង់បិទសលេងខ្លួនឯងកុំឲ្យលឺបងប្អូនដាក់ unmute ទៅបើសិនជាបងប្អូនចង់និយាយបងប្អូនអាចចុចដាក់ mute ដោះចេញហ្នឹងទៅហើយបើសិនជាបញ្ចប់នៅក្នុងការ practice ហើយបងប្អូនអាចធ្វើការបិទអញ្ចឹងនេះគឺជាកលឹះថ្មីនៅក្នុងការធ្វើការចែករំលែកតាក់ទងទៅនឹង Telegram អញ្ចឹងនៅក្នុង Telegram ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានចម្ងល់តាក់ទងទៅនឹង Telegram តាក់ទងទៅនឹងការគេថា call ឬក៏តាក់ទងទៅនឹងការប្រើប្រាស់សម្រាប់ personal គឺបងប្អូនអាច comment នៅក្នុងវីដេអូនេះបានអញ្ចឹងខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការចំណាយពេលវេលាតាមដាននៅក្នុងវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងសម្រាប់ខ្ញុំគឺមានតែប៉ុណ្្នេះអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបាទជួបគ្នានៅក្នុងវីដេអូបន្តទៀតសូមអរគុណ